យើងមិនអាចអភិវឌ្ឍខ្លួនឯងបានដោយមិនបានអភិវឌ្ឍឬធ្វើឲ្យប្រសើរឡើងនៅអត្តចរិតខ្លួនជាមុននោះទេដូចនេះហើយវិធីដំបូងនិងចាំបាច់បំផុតសម្រាប់ការអភិវឌ្ឍខ្លួនឯងគឺការអភិវឌ្ឍអត្តចរិតអត្តចរិតមិនល្អត្រូវបានគេប្រៀបប្រដូចទៅនឹងកង់ដែលបែកធ្លាយដោយមិនបានធ្វើដំណើរទៅណាបានទេលុះត្រាតែបដូរវាចេញសិនគេអាចចាត់ទុកថាអត្តចរិតគឺជាចំណុចស្លាប់រស់របស់មនុស្សពីព្រោះអត្តចរិតនឹងស្ដែងចេញឲ្យឃើញពីមនុស្សនោះទាំងមូលតែម្ដងនៅក្នុងបរិបទនៃភាពជោគជ័យការងារមានចំណុចសំខាន់3គឺចំណេះដឹងជំនាញនិងអត្តចរិតក្នុងចំណោមចំណុចសំខាន់ទាំង3នោះចំណេះដឹងនិងជំនាញងាយស្រួលជាងក្នុងការផ្លាស់ប្ដូរនិងអភិវឌ្ឍខុសគ្នាស្រឡះពីការផ្លាស់ប្ដូរអត្តចរិតដែលពិបាករកលេខដាក់គ្មានដោយសារអត្តចរិតសំខាន់បែបនេះហើយទើបមនុស្សចាំបាច់ដឹងរបៀបដើម្បីធ្វើឲ្យប្រសើរឡើងនិងអាចបន្តឱកាសចាប់យកភាពជោគជ័យបានតើយើងត្រូវអភិវឌ្ឍនិងផ្លាស់ប្ដូរអត្តចរិតដោយរបៀបណាកំណត់និងដឹងឲ្យច្បាស់អំពីចំណុចដែលខ្លួនចង់ផ្លាស់ប្ដូរតើអ្នកចង់ផ្លាស់ប្ដូរអ្វីចំណុចណាដែលសំខាន់ជាងគេដែលអ្នកដាច់ខាតត្រូវតែផ្លាស់ប្ដូរនោះស្វែងរកមនុស្សគំរូដើម្បីសម្រេចបានអ្វីមួយមិនមែនជារឿងងាយស្រួលនោះទេជាពិសេសគឺការផ្លាស់ប្ដូរអត្តចរិតយើងចាំបាច់ត្រូវតែអត់ធ្មត់មានគំនិតសុទ្ធតែនិយមនិងមានទំនាក់ទំនងល្អជាមួយមនុស្សគ្រប់គ្នាចូលស្វែងរកបុគ្គលដែលមានអត្តចរិតដែលអ្នកប្រាថ្នាចង់ឲ្យដូចគេនោះសូមឲ្យគេជួយផ្ដល់យោបល់និងជំរុញលើកទឹកចិត្តឲ្យអ្នកមានភាពក្លាហានដើម្បីផ្លាស់ប្ដូររហូតបានសម្រេចអ្វីដែលអ្នកចង់បានដូចជាអ្វីដែលគេកំពុងមានផងដែររាប់អានបុគ្គលល្អធម្មតាបុគ្គលអាក្រក់នឹងរំខានដល់ចរិតលក្ខណៈរបស់អ្នកមិនខានកុំសង្ឃឹមថាការផ្លាស់ប្ដូរឬភាពល្អប្រសើរអាចកើតមានឡើងឲ្យសោះប្រសិនបើអ្នករស់នៅជាមួយឬនៅជិតមនុស្សដែលព្យាយាមយករឿងអាក្រក់អាក្រក់និងអវិជ្ជមានយកទៅពង្វក់អ្នកថែមទៀតនោះដូចនេះចូលសែបគប់ជាមួយបុគ្គលដែលមានគំនិតសុទ្ធតិនិយមនឹងអត្តចរិតល្អហើយអ្នកពិតជាអាចសម្រេចក្តីប្រាថ្នាក្នុងការផ្លាស់ប្ដូរបានជាមិនខានត្រូវមានជំនឿថាខ្លួនពិតជាអាចផ្លាស់ប្ដូរបានបើអ្នកគ្មានជំនឿលើខ្លួនឯងថាអាចផ្លាស់ប្ដូរវាបានទេតើការផ្លាស់ប្ដូរពិតប្រាកដមួយអាចទៅរួចដែរឬទេបើដូចនេះគ្មានជំនឿក្នុងការផ្លាស់ប្ដូរនឹងបង្អាក់ដល់ការចាប់ផ្ដើមរបស់អ្នកឬងាយស្រួលក្នុងការបោះបង់ចោលថែមទៀតស្វែងរកឲ្យឃើញនិងបន្តអភិវឌ្ឍទេពកោសលរបស់អ្នកទេពកោសលដូចផ្កាអញ្ចឹងអ្នកត្រូវតែបើកស្រទាប់វាអស់បើអ្នកចង់ឃើញអ្វីដែលស្រស់ស្អាតបំផុតនោះទេពកោសលគឺជារង្វាន់ដែលត្រូវបានប្រគល់ជូនមនុស្សគ្រប់រូបក៏ប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែបានដឹងនិងបានទទួលរបស់ទាំងអស់នោះទេការស្វែងរករបស់កប់ក្នុងខ្លួនពិតជាពិបាកជាងរបស់ដែលនៅខាងក្រៅត្បិតអីការរកឲ្យឃើញនៅភាពប៉ិនប្រសប់ឬទេពកោសលនេះវាមិនងាយស្រួលដូចជាការស្វែងរកទំនិញនៅក្នុងទីផ្សារទំនើបនោះទេពេលខ្លះរឿងអកុសលជាច្រើនបានកើតមានឡើងពាក់ព័ន្ធនឹងទេពកោសលពីព្រោះមានមនុស្សមួយចំនួនបានស្លាប់ទៅវិញទាំងមិនដឹងខ្លួនឯងថាមានជំនាញអ្វីពូកែផងប៉ុន្តែបុគ្គលខ្លះបានរកឃើញទេពកោសលរបស់ខ្លួនរហូតទៅបានជោគជ័យនៅក្នុងជីវិតតើអ្វីជាទេពកោសលពិតរបស់ខ្ញុំតើខ្ញុំអាចរកឃើញវាតាមវិធីណាទៅហើយទាំងនេះប្រកាសជាសំណួរដែលគ្រប់គ្នាត្រូវតែសួរចាប់ផ្ដើមបញ្ចេញសកម្មភាពទេពកោសលមិនអាចរកឃើញតាមរយៈការគិតការស្មានស្មានការយល់សប្តិឬឲ្យគ្រូហៅទីនោះទេប៉ុន្តែយើងអាចមើលឃើញវាតាមរយៈសកម្មភាពតែប៉ុណ្ណោះតើអ្នកស្រឡាញ់អ្វីហើយអ្នកចង់ធ្វើអ្វីចូលកត់ត្រារាល់គំនិតទាំងឡាយដែលអ្នកចង់ធ្វើនិងអ្វីដែលអ្នកស្រឡាញ់ហើយដាក់ចេញជាសកម្មភាពទោះបីជាលទ្ធផលបែបណាក៏ដោយអ្វីដែលយើងទទួលបានគឺការដឹងកាន់តែច្បាស់ថាអ្វីដែលអាចនិងអ្វីដែលយើងមិនអាចធ្វើបានចូលចងចាំថាបើគ្មានការអនុវត្តក៏គ្មានផ្លូវដឹងថាទេពកោសលរបស់ខ្លួនស្ថិតនៅទីណានោះដែរស្វែងរកវាឲ្យទាល់តែឃើញទស្សនវិទូល្បីល្បាញរបស់អាល្លឺម៉ង់លោក Albert Einstein បានលើកឡើងថា
với đại sông khăn chuyên kia bóng phốt, cứ công bình chụp chụp ngó rồi bỏ nẹ. Cả chọn chê chọn đấng, cứ chỉ hạt phòng tại mùi cút, đại thua ở nẹ rô khơi nở với mùi cạt làng. Chụp ngó mình chê chóp mình chê hỏi, nâng sẽ cảm ọc hiệp chết sẽ đánh. Cứ chỉ gạt ta sông khăn bóng phốt bi, nửa khăn ca xoay rộ ở khơi nở tiếp có sò. Chụp ngó, nâng thua ở nẹ khất không xoay rộ, hỏi sẽ cảm ọc hiệp nâng thua ở nẹ rô khơi nhìn cánh tay cho bà. Bà nẹ mình xoay rộ, nẹ bất chí rộ mình khơi nửa tì. Hỏi, bà nẹ mình ăn vót, còn nẹ mình đằng đài. Chứ rưu tiếp cầu xó rồi bà nẹ. Cái bóng ca chùm ngó, nâng thua sẽ cảm ọc hiếp, dương bất chí ách đằng thả. Tại dương bù cài ở vầy khá. Bù cài lên bà tốt, bù cài này giấy. Bù cài không ca lũ, bù cài cất vị phía, rưu bù cài chí riêng chí đàm. Trời cầm nọt ở chú bà thả ta chùm nọt ná. Chứ tiếp cầu xó bật bà cót rồi bà dương. Rút bần tò sẽ cảm ọc hiếp, đòi pra phiếp bần bà sọp nì. Bà nẹ bù cài lên bà tốt. Nẹ trở lên bà tốt bần thám, nâng chô rùm bà cút xinh xinh. Bà nẹ bù cài nì dây. Chô nẹ nì dây chỉ xa thề là nặng, ôi bàn nhức nhuốc. Hỡi bà nẹ bù cài kết. Chô nẹ kết ôi bàn tràn. Cảm ơn anh vọt, nẹ đừng đừng căn tay cho bà thật tá mùi ná, chỉ tiếp có sọ bất bà cọt. Lớp bình ní, nẹ có ai thật tu bàn mà tê dụ bó, ông bí nẹ đầu tây bàn phòng đáy. Ông bí sẽ cao một hiếp tiếng ổn nụ. À, phì vọt chia nị ròn. Rốt khuyên tiếp cầu xóa, xóa đừng rốt khuyên phần lột tốt mùi phần nọ. Đội ní, đám bấy thua ở rịt thông thoát bán. Dương trời thì chạm bạch thai tóm, đã tức, đã chi ở căn thầy thông. Trời bần tò xoay rốt với thị xác, rứt trong nét đằng bần thám. Đại bẹp bón chứ mùi tiếp cầu xóa nú. Đám bấy thua dần ná ôi tiếp cầu xóa rồi bỏ nẹ, căn tờ rịt trong rán bần thám tiệt. Rốt khuyên, tái mần bàn áp hì vọt, xóa đừng rốt khuyên đồng bích, tái mần chê chân này đôi khỉ đài. Bà nẹ bù cài tọt bá, trớ rì rô vị thị bẹp na đâm bây thuốc luôn lên bà căn tài lò. Bà nẹ bù cài xô xê rứ tay nịt bốn, nẹ cú tay áp hì vọt chùm nín nâng chùm nẹ đằng nút bần thảm tiệt. Prăng rô hốt ôi đo chùm nốt lõ ớt cho. Cristiano Ronaldo, Lionel Messi, bàn khlái chìa cầm bùi kì là có bà tọt, mần mèn chìa rường chạy đón nửa tì. Bill Gates rứ Steve Jobs, ai khlái chìa nẹ plạp đô bì phục lốt. Nâng miên trọp xâm bạc mà hà xá đòi vì xây bà chạy cao về chía, có mần mên thò mà đá nụ đài. Bù kê à chiên tòa đòi chùm nội công bùl bòm phốt. Bì prú bù kê skoal tếp cao xó rò bọc luôn anh chú bà. Bần tò áp hì vọt, nâng bong kết xâm bạc tập hiếp lò ớt kì chó. Tạm rồi dễ ca pra vây đầy kì miên nụ. Mark Zuckerberg, đáy chạp ở rõm nâng bù kê kháng bà chạy cao về chía tăng bì tốt. Có ai khai chỉ nhận bóng cát cam vị thí. Rồi hốt bóng cát bàn bằng đài xung cùng Facebook đó là bây là bán. Đài miên mà nụ rộp liền nẹ nơi không bị phụp lúc, công phúc pra. Đòi xa tiếp cơ sở ní, bàn thua ấy cót khai chìm hà sẽ thấy đài miên trọp xâm bạc mà hà xá nơi không tài rồi dạp bê bằng bàn chân năm bằng nọ. Nẹ có ai đôi vụ cót, đài chiến tới đó cầm rật đó cầm phúl. Bởi sân bà nẹ rộp hình nâng bần tò áp hì vọt tiếp cơ sở bàn chiếp rồi chăm nụ. Chắp đá mình tỏ, nâng cháy rùm lết cả an xịp hư. Cúp nẹ an tiếng ốc, mần mền xót tay chỉ nẹ đất nôm nửa tí. Có bần tái, cúp nẹ đất nôm tiếng ốc, trớ tay chỉ nẹ an. Nì cử chìa trứ đấy rồi bỏ Harry Truman, bỏ thí nì thập ở đấy tì xàm xập bấy rồi bỏ xà rốt ảm rịch. Hai đồ vấy bàn chỉ dương chạm bách, trớ an xịp hư. Xịp hư cứ chìa bỏ phúc nây cả tế bình đất. An xịp hư căn tay chẳng, miên nây thá nẹ công phung tại bóng can ốc cá. Đảm bấy tin dấu có thể bình đất ôi khuôn anh phong đài. Miền sự phở chỉ tràn, đài nẹ trời chạp đàm án, đảm bấy chui lực thực chất có đôi chìa áp hì vọt khuôn anh. Rồi thì nè thập ở đây ra rọt ám rịch, tì xàm sự bấy, luộc Harry Truman ba nè dây thà. Cụp nè án tiếng ó, mình mên xuất tay chỉ nè đất nôm nửa tí. Có phần tái, cụp nè đất nôm tiếng ó, có xuất tay chỉ nè án. Tù xin nà rồi bọc rồi thì nè thập ở đây xa mày xung kìm luộc lực tì bì ní. Pro hai chỉ ai bình chạy. Sự cực còn hỏi ông bì át thạp rời giáo này cả án. Vì thế tùm nẹ tùm nông khní rô viên sự phẩu nâng nẹ đất nóm rưu mà nút chục chảy. Trong này, bà chi chết mùi vĩnh. Sự hạ bà rấy cứ chi bà tích đài miến công rật nẹ án tràn trên kia bóng phốt nâng nông lốt. Ní bà tam cả sao chỉ mùi đài bàn chất trong nạt thân ạ lưu phần này bấy cứ cả án vượt chia xác nâng kênh đất vị trìa. Kraupi sự hạ bà rấy
ប្រទេសអ៊ីស្រាអែលជាប្រទេសតូចប៉ុន្តែខ្លាំងក៏មានរឿងគួរឲ្យចាប់អារម្មណ៍និងកោតសរសើរជំវិញការអាននេះផងដែរនៅប្រទេសអ៊ីស្រាអែលវិញអ្នកមានលុយទិញកាសែតបន្ទាប់ពីអានរួចហើយគេយកទៅដាក់នៅទីសាធារណៈដើម្បីឲ្យអ្នកគ្មានលទ្ធភាពអាចទិញយកទៅអានបន្តម្យ៉ាងវិញទៀតកាដូដ៏ល្អបំផុតនៅក្នុងឱកាសផ្សេងៗគឺសៀវភៅជនជាតិស្វីបចូលចិត្តអានសៀវភៅណាស់ផ្លូវចូលក្នុងផ្ទះរបស់ជនជាតិអ៊ីស្រាអែលភាគច្រើនយកសៀវភៅមកតាំងជំនួសឲ្យសម្ភារៈមានតម្លៃផ្សេងៗមានភាសាអង់គ្លេសមួយឃ្លាសរសេរថា ABAB ដែលមកពីអត្ថន័យពេញថា Always Bring a Book ដែលមានន័យជាភាសាខ្មែរថាយកសៀវភៅតាមខ្លួនជានិច្ចដែលជាសុភាសិតយ៉ាងខ្លីហើយមានតម្លៃបំផុតនេះត្រូវបានទន្ទេញយ៉ាងចាំមាត់ដោយពួកលោកខាងលិចនៅក្នុងកិច្ចសម្ភាសជាមួយអ្នកសារព័ត៌មាន The New York Times មហាសេដ្ឋីសហរដ្ឋអាមេរិកលោក Bill Gates បានលើកឡើងថាការអានតែងតែជាវិធីរៀនសូត្រដ៏ល្អបំផុតគាត់បានបន្តថារាល់ថ្ងៃខ្ញុំតែងតែធ្វើដំណើរទៅកន្លែងដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនដោយជួបជាមួយអ្នកវិទ្យាសាស្ត្រពូកែហើយក៏ត្រូវចំណាយពេលមើលការបង្រៀនជាច្រើនតាមប្រព័ន្ធអ៊ីនធឺណិតក៏ប៉ុន្តែការអាននៅតែជាវិធីល្អបំផុតដើម្បីធ្វើឲ្យខ្ញុំអាចរៀនសូត្រអ្វីដែលថ្មីនិងសាកល្បងការយល់ដឹងរបស់ខ្ញុំប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទី44លោក Barack Obama ត្រូវបានផ្សព្វផ្សាយតាមសារព័ត៌មានអង់គ្លេសថាបានអានសៀវភៅជាង100ក្បាលក្នុងរយៈពេល8ឆ្នាំចំណាយមហាសេដ្ឋីទី1ពិភពលោកវិញធ្លាប់បាននិយាយថាលោកបានអានសៀវភៅជាមធ្យមជាង50ក្បាលក្នុងរយៈពេល1ឆ្នាំចំណែកអ្នកបង្កើត Facebook ដ៏ពេញនិយមដែលអ្នកកំពុងប្រើប្រាស់បច្ចុប្បន្នវិញគឺ Mark Zuckerberg ក៏បានអានសៀវភៅប្រមាណជាង20ក្បាលក្នុង1ឆ្នាំដែរមានរបស់សំខាន់ពីរនៅក្នុងលោកដែលកាន់តែចែករំលែកតម្លៃរបស់វាកាន់តែកើនឡើងរបស់ទាំងពីរនោះគឺចំណេះដឹងនិងក្តីស្រឡាញ់កុំបារម្ភអំពីការបាត់បង់ចំណេះដឹងនៅពេលប្រើប្រាស់ឬចែករំលែកឲ្យអ្នកដទៃអីផ្ទុយទៅវិញគឺយើងកាន់តែច្បាស់និងទទួលបានចំណេះដឹងកាន់តែច្រើនថែមទៀតការបង្រៀនផ្ដល់ការណែនាំធ្វើបទបង្ហាញផ្សេងៗគឺសុទ្ធតែជាសកម្មភាពដ៏ប្រពៃបំផុតស្ដាប់ឲ្យច្រើននិងដោយប្រុងប្រយ័ត្នមានតែតាមរយៈការស្ដាប់ទេដែលអាចធ្វើឲ្យយើងរៀនមិនចង់ឈប់នេះគឺជាទ្រឹស្ដីរបស់ Drew Barrymore ដែលជាតារាភាពយន្តអាមេរិកទស្សនវិទូបុរាណក្រិចបាននិយាយថាយើងមានត្រចៀកពីរនិងមាត់តែមួយដូច្នេះយើងគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយបើទោះបីជាទស្សនៈនេះគ្រាន់តែស្របគ្នាទៅនឹងធម្មជាតិរបស់មនុស្សក៏ពិតមែនក៏ប៉ុន្តែវាមានហេតុផលច្រើនដែលបញ្ជាក់ថាវាជារឿងត្រឹមត្រូវហើយមនុស្សគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយការបន្តនិយាយច្រើនគឺជាការបើកឱកាសចេញតែមិនសូវបើកឱកាសចូលនោះទេបាក់ត្រជាមានន័យថាយើងកំពុងបើកមាត់បង្អួចដើម្បីឲ្យខ្យល់បក់ចូលស្ដាប់មនុស្សម្នាក់កានចំណេះដឹងបន្តិចស្ដាប់មនុស្សច្រើនទទួលបានចំណេះច្រើនដែរមកដល់ចំណុចនេះខ្ញុំសូមលើកយកឧទាហរណ៍ជាក់ស្ដែងមួយនៃជីវិតជោគជ័យរបស់ប្រធានប្រតិបត្តិ CEO ក្រុមហ៊ុន Apple លោក Tim Cook ដែលលោកក៏ចូលចិត្តស្ដាប់អ្នកដទៃដែរគាត់ជាមនុស្សស្ងប់ស្ងាត់និងចូលចិត្តស្ដាប់និងឲ្យតម្លៃលើយោបល់និងគំនិតអ្នកដទៃដែលនេះក៏អាចសរបញ្ជាក់ឲ្យដឹងថាស្ដាប់មិនត្រឹមតែធ្វើឲ្យបុគ្គលរូបនេះជោគជ័យនោះទេស្ដាប់ក៏បានរួមចំណែកធ្វើឲ្យក្រុមហ៊ុនយក Apple ទទួលជោគជ័យផងដែរសូមបញ្ជាក់ផងដែរថាលោក Tim បានក្លាយជា CEO ក្រុមហ៊ុន Apple ក្រោយមរណភាពរបស់ស្ថាបនិកគឺ Steve Jobs នៅឆ្នាំ2011ដោយជំងឺមហារីកស្ដាប់មិនមែនគ្រាន់តែឮនោះទេមើលក៏មិនមែនគ្រាន់តែឃើញនោះដែរស្ដាប់ដោយប្រុងប្រយ័ត្នពីព្រោះតាមការស្រាវជ្រាវបានបង្ហាញថាមនុស្សមួយចំនួនអាចនិយាយបានពី100ទៅ150ពាក្យក្នុងមួយនាទីក៏ប៉ុន្តែកត្តាអំណោយផលដែលលោកអ្នកប្រហែលមិនបានដឹងផងក៏មិនដឹងគឺខួរក្បាលរបស់យើងក៏អាចទទួលបានរហូតទៅដល់600ពាក្យឯណោះក្នុងមួយនាទីដូចនេះពេលដែលអ្នកផ្ដោតស្ដាប់ទៅលើអ្វីដែលគេកំពុងនិយាយដែលទង្វើនេះធ្វើឲ្យអ្នកអាចក្តាប់បានរាល់ទស្សនៈទាំងនោះហើយអាចធ្វើឲ្យអ្នកចេះចម្រាញ់យកទស្សនៈដែលត្រឹមត្រូវនិងបដិសេធចោលទស្សនៈដែលគ្មានហេតុផលជាដើមលោក Bernard Baruch អ្នកនយោបាយនិងជាអ្នកសេដ្ឋកិច្ចដ៏ឆ្នើមរបស់អាមេរិកនៅដើមសតវត្សទី20លោកក៏ធ្លាប់ធ្វើជាទីប្រឹក្សាសេដ្ឋកិច្ចរបស់ប្រធានាធិបតីអាមេរិកពីរជំនាន់គឺជំនាន់របស់លោក Woodrow Wilson និងលោក Franklin Roosevelt
Lúc bàn bằng hợp tu sản đó xa mạnh thả. Mình ủ chụp chạy phía chẳng, đại khi nhóm thu lọp xóa, cứ chơi bọc cố đại châu chất đắp chẳng chương này dây. Trong này, nè chụp núi, đó là bây là bà nhờ bọn ông lì mà nè. Richard Branson, có thu lọp bàn này dây thá châu sát đắp, ai bàn chẳng chương này dây. Bị bố khám nà nà mà nè, chế bị ca sát đắp khuôn ai này dây nụ tì. Bần tố ca sạc xà. Nè nát đại chụp sạc xá, nè nụ cứ chơi mà nụ chá. Bật tu bây chơi kê miên ả dụ mà phê chẳng nắm, rứ bạc sập chẳng nắm có đòi. Nhi cứ chia sầm đấy, robot lột Harry Ford, sẽ thắp nực cồng hôn Ford robot xa rốt ảm rịch. Khi xong chạp đám trong lệnh ní, chỉ mũi rừng bật đỏ chà mũi, nâng cú ở ngôi sổ xá để bàn cạt miền láng nơi thuyết Afrịch. Bật chìa mừng cú ở chữ lao, bà kê nì dây bạp thá miền tài chạm mà nẹ, đại miên ả dụ bạch sập rồi mùi chẳng nắm, công phúng tài sạc xá nơi thả tị bày nụ. Còn bàn tay vì chỉ rừng bật mũi nơi bà tì kênh giá, đại lục ta mà nẹ, đại miên chú mù thà nhà nhà mà rú, quát miên vây bạch sắp ra mùi chân nắm, cứ chìa sắc thân ạ tị bầy. Còn bàn khai chìa sắc, đại miên vây chùm nà trên kê bóng phốt nơi lớp bị phộp lộ. Cà môn chân nằm bị bọn bấy, quát bà phía dìm cho chú mù nơi xà lạ bà thòm sạc xà mùi, nơi khăn ông phùm kre kro mùi. Bàn tay chìa của xó nơi dụ xà lạ núc, mân ăn ở nhát, nâng thêm tăng bật đánh quát chân thiệt phòng. Chà bị chân nằm bị bọn bấy, đói anh nhát ở miền cả bồng riêng để ẩn kết thái xâm rắp thân ạ và thông sạc xá. Nếu bên hữu hói đại bồng nông và thân ạ rồi bỏ lục ta chùm nà rụp ní bàn xâm rạch. Thằng ngày cho chùm chùa riêng, cực nế kết thật quát còn tại một xoay rộng ở vầy mì giáng rứ xoay rộng nền nà mà nẹ nơi tì ní. Tại vì trời bàn thua ở phía nhập áo giáng khăn. Nếu bên đơn thật quát mốc đâm bây cho chùm chùa riêng. Nếu thằng ngày đồng bóng quát bàn bồng hai vô tầm miến nơi bà đề viên xà lá không ai sân thán sơ đôi thân ạ tìm mũi đỏ tây thiệt đài. À vậy để cụ ở cột sổ xá cứ nên chân nằm bị bọn bà mũi, cột bàn khai chỉ sợ thân ạ thị bấy tèm nẹ cốt. Đãi mần miên ạ vọt tầm miến nơi khăn ông ca sạc xá rồi dạ bế bấy chân nằm. Cột có bàn chọp khăn ông xịp hơi cầm nọt ra bị phụp lốt, Guinness World Record. Đãi chứa bờ rõ để bàn chạp đàm sạc xá thân ạ và thông mà sạc xá chắc chơi kê bóng phót nơi lớp bị phụp lốt. Lớp bình ích sai chỉ vật bận ở bỏ cột có trời bàn thọt chiếc sai phim dân phong đáy, cứ rương The First Grander. Đã nịp bốn đại an phê khóc, nâng được nóm đào ích đà ra phép dốn, nâng chỉ nạc được nóm xâm đáy đó là bây là bá nhờ bỏ ông lý, cứ Justin Chadwick. Bông rít chùm nè đằng, bà nè chụp riêng, nè nâng bình chọp ca bóng ca bà vô tờ xa, hói nâng khlái tờ chìa bà vô tờ xa. Riêng cái đâm rời ca mà hộp hà đâm bây trô trúng nâng lụt lòa, hỏi dưỡng có tên tài xoay rốt à hà bà chăm thay phòng đài. Tài dưỡng, thuốc bàn kết tì thả khu khá bà, đài chỉ tì bình chìa cá. Nhưng miễn một nghĩa xâm khăn bằng phốt lúc, ta vì trời cao vây đáy xâm rạp ca lụt lọ. Chỉ các bật ná, vì bật chỉ trời cao chụp nét đấng xâm rạp ca lụt lọ. Cho mẹ rõm thà chẳng anh ná, nơi phê đại khu khá bá bàn thật tuôn chụp nét đấng thamay nụ. Nhi chỉ xâm đấy đại khu chô chất nì dây pra mạng nước tu tử. Hay đã vấy bàn chỉ dương chạm bạch, trời phụng rít chụp nét đấng bằng thám. Dương đăng hỏi thà ta xâm mai nít chia xâm mai ở vầy hói. Hói chia sát vọt tì phần mán. Bà chế cao vật chế bật chế đa lươn khlắng. Hồi nơi tì ná, rư sĩ khá xà là ná, phía chán kia nì dây ông bị ưu xa hạ cám buôn trọt xốn. Sạ xà màn mưu tư, ta chùm nẹ đăng thầm mấy, nâng ở vầy đài thầm mấy bọn màn liên. Đài trắc bàn kia bóng cao nâng rộng khớ nhìn khổ dịa bê mùi thang ngay. Khi chăm tên tài lưu xâm đây đọc cùng sót, đài kia nì dây, nẹ nâng khlai chì chôn rộng cừu mùi rụp, nơi khổ xung cung bà chế bón. Bà sân bà nẹ mân áp hì vọt khá luôn ai toàn xà mai cả nì. Clean him and men put out a rom, the look at top tank loon, regard slip piano tea. Cop and tie via Kujika, swine rock gym net and tomato mighty tire. Saksa, peacum ho, para jay, how she yim and totted. Munu choke jay, jetting papa yaw, a rue saksa, peacum ho, how she yim and totted, tam with him with saying. Nigachi some day about dare kind of gay, nanny punch and cheat amrit. Come in an amanet, dialogue, shonu tea. No one perfect. Hỏi cậu khuyên mình chúc chơi nào mà nè, đáy mình thu lọc bằng cách cầm hộ đài. Còn bằng tay vầy lỗ trong thả phụ kế bàn sạc xa bị cầm hộ, hỏi phía dưới mà đoàn tiệt. Rồi phía bà chơi mà đoàn phụ kế tay tài xua thả hát ở vầy. Hỏi phụ kế phía dưới mà đoàn chùm lối. Vì phụ bà chơi mình mên chỉ rương xâm khăn tê, bằng tay vầy đài xâm khăn cứ thả tá. Nè trời chùm nè việc bán dạng đôi mà đạch. À phí vót chùm nín chùm mù lật hàn cứ tiếng buồn. Khi chơi chật sạp. Hồi khi bàn riêng sâu dành tràn bị cả sạp đời giúp chất tục đạn. Số bí đầy mà nụ chỉ tràn mình sợ sạp. Đảm bây áp hình vọt khuôn ánh rứ áp hình vọt cả sạc xá.
ពិតជាត្រូវនិយាយអំពីចំណេះដឹងមូលដ្ឋានទាំង4គឺការអានការសរសេរការនិយាយនិងការស្ដាប់មនុស្សមួយចំនួនមិនសូវបានយកចិត្តទុកដាក់អំពីជំនាញទាំង4នេះឡើយដោយអាចគិតថាជំនាញមូលដ្ឋានទាំង4ចាំបាច់តែក្នុងអំឡុងពេលសិក្សាតែប៉ុណ្ណោះក៏ប៉ុន្តែការគិតបែបនេះគឺខុស360ដឺក្រេតែម្ដងពីព្រោះវាសំខាន់បំផុតសម្រាប់ជីវភាពប្រចាំថ្ងៃទាំងការសិក្សាទំនាក់ទំនងសង្គមជំនួញគ្រួសារជាដើមកត់ត្រារាល់គំនិតនិងដាក់ចេញជាសកម្មភាពមនុស្សម្នាក់ម្នាក់បានប្រើប្រាស់ខួរក្បាលយ៉ាងសកម្មបំផុតជារៀងរាល់ថ្ងៃហើយទាំងអស់គ្នាទទួលស្គាល់ថាមានគំនិតជាច្រើនត្រូវបានបង្កើតក៏ប៉ុន្តែគំនិតទាំងអស់នោះក៏ត្រូវបានរលាយបាត់ទៅវិញយ៉ាងឆាប់បំផុតផងដែរនិងពិបាកស្វែងរកមកវិញខ្លាំងណាស់ដូចនេះចូលសរសេររាល់គំនិតនោះទុកចូលទាញក្រដាស់ចេញមកភ្លាមរាល់ពេលដែលអ្នកមានគំនិតណាមួយនោះហើយសរសេរវាទុកយើងដឹងថារាល់គំនិតទាំងអស់មិនមែនសុទ្ធតែល្អសម្រាប់យើងនោះទេប៉ុន្តែមនុស្សណាដែលគ្មានគំនិតអ្វីសោះគឺជីវិតពិតជាគ្មានអ្វីទាំងអស់គ្រប់គំនិតមិនមែនល្អគ្រប់ពេលនោះទេក៏ប៉ុន្តែគ្រប់ពេលអ្នកត្រូវមានគំនិតគំនិតមួយនេះបើទោះបីជាពេលនេះមិនល្អក៏ប៉ុន្តែវានឹងល្អសម្រាប់ពេលណាមួយចាជាមិនខានថ្ងៃណាមួយអ្នកនឹងភ្ញាក់ផ្អើលនៅពេលគំនិតដែលអ្នកគិតដល់ពេលនេះបែរជាមានប្រយោជន៍យ៉ាងច្រើនដល់អ្នកចាក់ចេញពីស្ថានភាពសុខស្រួលរបស់អ្នកនៅក្នុងសង្គមមនុស្សជាច្រើនមានទំនោរទៅរកភាពសុខស្រួលលើសពីនេះសង្គមក៏បានព្យាយាមបង្កើតភាពសុខស្រួលឲ្យមនុស្សផងដែរប៉ុន្តែជាក់ស្ដែងបើបុគ្គលណាដែលបន្តរីករាយជាមួយភាពសុខស្រួលដោយមិនព្រមចាក់ចេញពីទីនោះទេគេនឹងមិនទទួលបានភាពរីកចម្រើននោះទេគ្រប់ការរីកចម្រើនកើតចេញពីការលំបាកការសាកល្បងនិងការហ៊ានប្រឈមមុខនឹងវារាល់ការលំបាកទាំងឡាយគឺជាឱកាសនៅក្នុងការបង្កើតឲ្យមានភាពស្ទាត់ជំនាញពិតប្រាកដជាធម្មតាមនុស្សជាច្រើនដែលខ្លាចធ្វើអ្វីអ្វីដែលថ្មីហើយក៏បន្តរស់នៅក្នុងតំបន់ដ៏សុខស្រួលរបស់ពួកគេជាលទ្ធផលពួកគេក៏បានក្លាយជាជនរងគ្រោះនៅក្នុងពិភពលោកតែមួយដោយផ្លាស់ប្ដូរយ៉ាងឆាប់រហ័សបំផុតបាននិយាយអំពីសត្វញ៉ាំងដែលបានចាប់កំណើតនៅក្នុងដីហើយព្យាយាមជំនះបើកស្រទាប់ធរណីដើម្បីចេញមកកាន់ពិភពលោកហើយវាអាចហោះហើរបានយ៉ាងរីករាយបំផុតមុនទទួលបានភាពរីករាយសត្វល្អិតមួយនេះបានខិតខំប្រឹងប្រែងស្ទើរស្លាប់ស្ទើររស់ថ្ងៃមួយអ្នកវិទ្យាសាស្ត្រចង់ដឹងថាតើជីវិតរបស់សត្វមួយនេះទៅជាយ៉ាងណាបើគេជួយកាយដីពីវាចេញហើយយកវាចេញមកក្រៅបន្ទាប់ពីយកវាចេញមកក្រៅហើយសត្វមួយនេះមិនត្រឹមតែមិនអាចហោះហើរបានទេថែមទាំងមិនអាចធ្វើចលនាបានទៀតចុងក្រោយវាបានលាចាកលោកទៅដោយមិនអាចធ្វើដំណើរស្វែងរកអាហារបានដើម្បីឲ្យមនុស្សគ្រប់គ្នារៀនសូត្រពីមេរៀនត្រូវចាក់ចេញពីតំបន់សុខស្រួលរបស់ខ្លួនដើម្បីភាពរីកចម្រើននិងភាពរឹងមាំអ្នកវិទ្យាសាស្ត្រត្រូវចំណាយជីវិតសត្វល្អិតដ៏កំសត់មួយបែបនេះតាមរយៈឧទាហរណ៍នេះតើមានអ្វីកើតឡើងចំពោះសត្វមួយនេះបើវាស្ថិតនៅក្នុងដីហើយមិនព្រមប្រឹងឡើងមកលើនោះនៅក្នុងលោកនេះតើមានភាពជោគជ័យច្រើនប៉ុណ្ណាទៅដែលកើតឡើងដោយគ្មានការរៀបចំទុកជាមុននោះឈុតឆាកកំប្លែងដ៏អស្ចារ្យរបស់ក្រុមសម្ដែងស្ថានីយទូរទស្សន៍សៀករហ័សកម្មការថតភាពយន្តគឺសុទ្ធសឹងតែទទួលបានជោគជ័យដោយការអនុវត្តនិងរៀបចំទុកមុនលើសពីរឿងនេះការថ្លែងសន្ទរកថាដ៏អស្ចារ្យនិងមានខ្លឹមសាររបស់បណ្ដាមេដឹកនាំនៅលើពិភពលោកក៏ត្រូវបានត្រៀមទុកជាមុនផងដែរឧទាហរណ៍ជាក់ស្ដែងនៅក្នុងសេតវិមានប្រធានាធិបតីអាមេរិកមានក្រុមការងារមួយដែលទទួលខុសត្រូវរៀបចំសន្ទរកថាសម្រាប់ប្រធានាធិបតីតែម្ដងការត្រៀមខ្លួនជាស្រេចដោយមានការរៀបចំនិងអនុវត្តមុនពេលចាប់ផ្ដើមគឺជាកិច្ចការចាំបាច់មួយដែលត្រូវតែធ្វើដើម្បីប្រកាសថាគ្រប់យ៉ាងនឹងទៅយ៉ាងរលូនតាមផែនការការរៀបចំទុកមុនបង្កើតឲ្យមានទំនុកចិត្តនិងជឿជាក់ដើម្បីអនុវត្តការរៀបចំទុកមុននឹងធ្វើឲ្យយើងដឹងច្បាស់ថាតើអ្វីដែលយើងបំរុងនឹងធ្វើអាចដំណើរការបានល្អដែរឬអត់ការរៀបចំទុកមុនអាចផ្ដល់ឱកាសឲ្យយើងធ្វើការសិក្សានិងកែតម្រូវទាន់ពេលវេលាមុនគ្រប់យ៉ាងត្រូវបានចាប់ផ្ដើមវាមិនខុសពីការបើកយន្តហោះឡើយដែលក្រុមអ្នកបច្ចេកទេសទាំងឡាយរួមទាំងអាកាសយានិកផងត្រូវធ្វើកិច្ចការដដែលដដែលជាប្រចាំថ្ងៃមុនពេលចាប់ផ្ដើមការហោះហើរគ្រប់យ៉ាងត្រូវប្រកាសថារួចរាល់មុនពេលចាប់ផ្ដើមដំណើរការអាប្រាហាំលីនកូលប្រធានាធិបតីអាមេរិកបានចាយពេល4ម៉ោងក្នុងចំណោម6ម៉ោងស្មើនឹង 70% សម្រាប់សំលៀងពូថៅដើម្បីកាប់ដើមឈើក៏ប៉ុន្តែសម្រាប់ស៊ឺម៉ាអ៊ីក្នុងរឿងបុរាណចិននគរទាំង3បាននិយាយអះអាងថាខ្លួនបានសំលៀងដាវ10ឆ្នាំទុកប្រើតែមួយថ្ងៃប៉ុណ្ណោះកុំពន្យាពេល
នៅក្នុងចំណោមទម្លាប់អាក្រក់និងទម្លាប់បរាជ័យក៏មានវត្តមានទម្លាប់នៃការពន្យាពេលនេះផងដែរគេមិនត្រូវពន្យាពេលសម្រាប់ធ្វើអ្វីមួយដែលអ្នកអាចធ្វើបានពេលនេះរហូតដល់ម៉ោងក្រោយថ្ងៃស្អែកឬសប្តាហ៍ក្រោយនោះទេពីព្រោះយើងមានការងារច្រើនទៀតដែលត្រូវធ្វើនៅពេលបន្ទាប់ទៀតមនុស្សភាគច្រើនចូលចិត្តនិយាយឬគិតថាចាំបន្តិចបើយើងពន្យាពេលការងារមួយនៅថ្ងៃនេះយើងនឹងមានការងារពីរដែលត្រូវធ្វើនៅថ្ងៃស្អែក ហើយបើពន្យាដល់ខាន់ស្អែកយើងនឹងមានការងារ3ទៀតចុងក្រោយយើងអាចបាត់បង់ការងារណាមួយឬទាំងអស់ហើយទីបំផុតយើងនឹងមិនទទួលបានអ្វីទាំងអស់ដូចនេះការពន្យាពេលអាចស្មើនឹងការបោះបង់ហើយការបោះបង់ស្មើនឹងការបរាជ័យសកម្មភាពល្អបំផុតគឺយើងគួរចាប់ផ្ដើមធ្វើភ្លាមពីព្រោះជាទូទៅមនុស្សមានការយកចិត្តទុកដាក់បំផុតនៅពេលវេលាដំបូងនៃការចាប់ផ្ដើមគំនិតកុំទុកការងារពីព្រោះវានឹងក្លាយជាបន្ទុកការងារមិនត្រូវបោះបង់ ដរាបណាយើងនឹងមានជីវិតគ្រប់យ៉ាងអាចទៅរួចជានិច្ចពិភពលោកមួយគឺរាល់សកម្មភាពពិតជាមានកំហុសហើយមានវិធីសាស្ត្រតែមួយគត់ដើម្បីជៀសវាងកំហុសទាល់តែកុំធ្វើអ្វីសោះអ្វីដែលសំខាន់ត្រូវរៀនពីកំហុសនេះមិនត្រូវបោះបង់ឡើយខាងក្រោមនេះគឺជាបទពិសោធន៍ជីវិតរបស់បុគ្គលជោគជ័យមួយចំនួនដែលមិនបោះបង់ការព្យាយាមរហូតទទួលបានជោគជ័យកំពូលកីឡាករបាល់បោះ មិនដែលបោះបង់ការព្យាយាមឡើយពេលដែលគាត់បោះមិនចូលជាង300គ្រាប់ហើយខកខានជ័យជំនះជាច្រើនដងគ្រប់ពេលធ្លាក់ចុះគាត់តែងតែក្រោកឈរឡើងជានិច្ចទី2កំពូលកីឡាករជិះកង់ប្រណាំង Lance Armstrong មានជំងឺមហារីកសួតធ្ងន់ធ្ងរក៏ប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏នៅតែមិនចោះចាញ់នឹងជំងឺនេះឡើយប៉ុន្តែបែរជាព្យាយាមរហូតបានជ័យជំនះ 661ដងហើយបានក្លាយជាកីឡាករដែលឈ្នះជើងឯកទម្ងន់ធ្ងន់3សម័យកាលជាប់ៗគ្នាគាត់ក៏ត្រូវបានគេចាត់ទុកជាអ្នកដែលតែងតែក្រោកឈររាល់ពេលដែលគាត់ដួលទី4 បុរសអាហ្វ្រិកខាងត្បូង Nelson Mandela បានចំណាយជីវិតម្ភៃបំពេញឆ្នាំក្នុងគុកដែលបបផហេតទាមទារសេរីភាពសម្រាប់ប្រជាជនស្បែកខ្មៅរបស់គាត់គាត់មិនបោះបង់ការព្យាយាមដោយខ្លាចជាប់គុកជាង 20 ឆ្នាំនោះទេទីបំផុតគាត់បានក្លាយជាប្រធានាធិបតីស្បែកខ្មៅដំបូងក្នុងប្រវត្តិសាស្ត្រប្រទេសអាហ្វ្រិកខាងត្បូង នៅឆ្ងាយពីមនុស្សអក្រក់មនុស្សល្អទោះបីគ្មានច្បាប់ក៏គេមិនប្រព្រឹត្តអក្រក់ដែរឯមនុស្សអក្រក់ទោះបីមានច្បាប់ក៏គេគង់រោគវិធីដើម្បីបំពានច្បាប់រហូតនេះគឺជាទ្រឹស្ដីរបស់ផ្លាតូដែលជាទស្សនៈវិទូក្រិចបុរាណមនុស្សអក្រក់នឹងបង្កើតទម្លាប់អក្រក់ហើយមានដឹកនាំអក្រក់ក៏នឹងបង្កើតបានអ្នកក្រមបង្កប់អក្រក់ដែរបើអ្នកនៅជិតខ្ញុំតិចឬច្រើនអ្នកនឹងប្រឡាក់ជាមិនខានហើយការរាប់អានជាមួយមនុស្សអក្រក់តិចឬច
ដែលអ្នកមិននឹកស្មានថាអាចប្រែខ្លួនទៅជាអក្រក់បានដោយគេធ្លាប់ជាមនុស្សដ៏ល្អនោះដោយភ្លេចថាគេអាចផ្លាស់ប្ដូរទៅជាអក្រក់គ្រប់ពេលបានប្រសិនបើគេនៅជិតស្និទ្ធជាមួយនឹងមនុស្សអក្រក់នោះ